បាទសួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរបងប្អូនណាខ្ញុំចេញនៅវីដេអូដើម្បីចែករំលែកនៅចំណេះដឹងខ្លះៗទៅដល់បងប្អូនអ្នកដែលគាត់អត់ទាន់បានដឹងបាទចឹងទេបាទអធិស្ឋានផងណាបងប្អូនបើសិនណាមានការខុសឆ្គងកន្លែងណាបាទសូមបងប្អូនអធិស្ឋានផងព្រោះថាវីដេអូនេះដែលបងប្អូនចេញនេះគឺចង់ឲ្យបងប្អូនដឹងបាទនៅបាទលទ្ធផលឆ្នោតទាំងអស់គ្នាបាទអញ្ចឹងទេបានមុននឹងមើលវីដេអូបងប្អូនបន្តទៀតបងប្អូនទាំងអស់គ្នាបាទសូមជួយចុច Subscribe និងបើករូបកណ្ដឹងដើម្បីបាទបានទស្សនានៅវីដេអូដែលបងប្អូនផុសបាទជារៀងរាល់ថ្ងៃណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចតាមដាននៅវីដេអូបងប្អូនពីដើមដល់ចប់ផងណាបងប្អូនបាទសម្រាប់បងប្អូនអ្នកដែលគាត់និយមតាមដាននៅ Channel បងប្អូនបាទសូមជួយចុច Like បងប្អូននិង Share បងប្អូនដែលក៏អត់ទាន់បានដឹងបានឃើញទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចេញនៅបាទវីដេអូដើម្បីចែករំលែកនៅចំណេះដឹងខ្លះៗទៅដល់បងប្អូនសម្រាប់ការឆែកនៅលទ្ធផលឆ្នោតបាទសម្រាប់គ្រប់ស្ថាប័នណាបងប្អូនណាបាទអញ្ចឹងទេម្ដងនេះដែលបងប្អូនចេញវីដេអូនេះដើម្បីចង់ដឹងឲ្យបងប្អូនបានយល់បានដឹងទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនអាចតាមដាននៅវីដេអូបងប្អូនបន្តិចណាបងប្អូនបាទអញ្ចឹងទេបងប្អូនសម្រាប់បងប្អូនសូមនិយាយបន្តិចមុននឹងមើលការបាទឆែកនៅលទ្ធផលឆ្នោតបាទសូមនិយាយបន្តិចចំពោះបងប្អូនណាបាទការធ្វើតម្រុយរបស់បងប្អូនគឺចង់និយាយថាបងប្អូនធ្វើអស់ពីលទ្ធភាពសម្រាប់ចែកជូនទៅដល់បងប្អូនបាទធ្វើម្ដងមិនមែនមួយផ្លេតបានទេណាបងប្អូនបាទគឺយូរណាបងប្អូនណាបាទរាប់បាទយូរសម្រាប់បងប្អូនធ្វើឲ្យបងប្អូនគាត់យកទៅលេងបាទគឺយូរអញ្ចឹងទេបើសិនណាមានការយឺតយ៉ាវកន្លែងណាបាទសូមអធិស្ឋានផងណាបងប្អូនបាទព្រោះថាបងប្អូនលេខដែលបងប្អូនធ្វើមិនមែនយកលេខរាយទម្លាក់ឲ្យបងប្អូនយកទៅលេងទេបើបងប្អូនធ្វើទៅគឺលេខណាដែលធ្លាក់មកល្អបាទទាថាបងប្អូនធ្វើទៅគឺវាធ្លាក់មកល្អលើកក្រោយធ្លាក់មកលេខហ្នឹងបាទលើកក្រោយធ្លាក់មកទៀតគឺបានបងប្អូនឲ្យប៉ុន្តែបើសិនតែធ្លាក់មករាយធ្លាក់ម្ដងចេះគឺបងប្អូនអត់ឲ្យទេណាតាមចំណេះដឹងរបស់បងប្អូនដែលបងប្អូនធ្វើបាទចំពោះអ្នកផ្សេងនឹងបងប្អូនអត់ដឹងទេបងប្អូននិយាយចំពោះតែបងប្អូនអ្នកដែលបងប្អូនធ្វើណាបងប្អូនបាទអញ្ចឹងទេលេខមួយគឺបងប្អូនចម្រាញ់ទៅដល់បងប្អូនដែលគាត់យកទៅលេងបាទទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបាទអំពីតម្រុយឆ្នោតដែលបងប្អូនធ្វើប្រចាំថ្ងៃបាទសម្រាប់ចែកជូនទៅដល់បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទបាទបងប្អូនណារយៈលេខទូរស័ព្ទដែលបងប្អូនដាក់នៅលើអេក្រង់បាទឬក៏ Facebook ណាបងប្អូន Facebook បងប្អូនដាក់នៅលើអេក្រង់ឲ្យបងប្អូនបានឃើញផងដែរបាទអញ្ចឹងទេបងប្អូនអាចតាក់ទងតាមរយៈ Facebook ក៏បានតាមរយៈលេខទូរស័ព្ទក៏បានដែរណាបងប្អូនណាបាទហើយចំពោះតម្លៃសេវាគឺវាអត់ថ្លៃទេណាបងប្អូនណាបាទតម្លៃសេវាគឺអាចនឹងទទួលយកបានព្រោះថាលេខដែលបងប្អូនធ្វើបើចំពោះអ្នកផ្សេងគឺគេយកថ្លៃណាបងប្អូនណាតែចំពោះបងប្អូនគឺបងប្អូនបាទយកតាមលទ្ធភាពដែលបងប្អូនអាចយកតលេងប្រចាំហើយមិនមែនឲ្យជាមួយថ្ងៃឬក៏2ថ្ងៃទេណាបងប្អូនបាទគិតឲ្យបងប្អូនលេងហ្នឹងគឺប្រចាំខែណាបងប្អូនណាគិតមួយខែបាទអញ្ចឹងទេបងប្អូនណាដែលគាត់ខ្លាចយកច្រឡំអីគិតថាឲ្យតែមួយថ្ងៃណាមិនមែនទេណាបងប្អូនគឺគិតខែណាមិនមែនឲ្យថ្ងៃទេបាទអញ្ចឹងទេបងប្អូនអាចតាក់ទងតាមរយៈនឹងបានបាទអញ្ចឹងទេបងប្អូនអាចតាមដាននៅវីដេអូបងប្អូនកុំឲ្យខកខានបាទកាត់ពេលវេលាយូរបាទអញ្ចឹងទេបងប្អូនអាចទៅទស្សនានៅវីដេអូដែលបងប្អូនចែករំលែកចំពោះថ្ងៃនេះបាទហើយចេះបងប្អូនណាចំពោះលទ្ធផលឆ្នោតវៀតណាមណាបងប្អូននិយាយតិចចំពោះឆ្នោតវៀតណាមគឺបាទសម្រាប់ថ្ងៃនេះគឺចេញនៅលទ្ធផលម៉ោង6ណាបងប្អូនចេញលទ្ធផលនៅម៉ោង6បាទហើយចំពោះម៉ោង4គឺអត់តាន់ចេញទេណាបងប្អូនចំពោះម៉ោង4គឺគេផ្អាកមួយរយៈរហូតដល់ថ្ងៃទី24មកតាមwebsite របស់បាទឆ្នោតវៀតណាមដែលគេប្រើបញ្ជាក់ព្រោះថាអាចនឹងចេញម៉ោង6:30នាទីប៉ុន្តែចំពោះម៉ោង4អត់តាន់ចេញទេណាបងប្អូនលទ្ធផលពិតប្រាកដអាចនឹងចេញថ្ងៃទី29ណាបងប្អូនណាបាទថ្ងៃទី29អាចនឹងចេញលទ្ធផលពិតប្រាកដចំពោះម៉ោង4និងម៉ោង6បាទអញ្ចឹងទេបងប្អូនណាដែលគាត់អត់តាន់ដឹងណាអាចដឹងបានសម្រាប់តែបងប្អូនធ្វើនឹងប្រាប់ថ្ងៃនេះបាទបងប្អូនអាចទៅទស្សនាបានណាកុំឲ្យខកខានពេលវេលាយូរអាចទៅមើលការឆែកនៅលទ្ធផលរបស់បងប្អូនទាំងអស់គ្នាបាទ
បាទបងប្អូនសម្រាប់បងប្អូនណាដែលគាត់ចង់ឆែកនៅលទ្ធផលឆ្នោតខ្មែរណាបងប្អូនណាបាទបងប្អូនអាចវាយពាក្យដូចប្អូននេះមកបាទ www. ខ្មែរបាទខ្មែរដកឃ្លាបន្តិចមកណា lottery បាទ lottery ចឹងមកណាបងប្អូនបាទ lottery. biz ណាបងប្អូនណាបាទនេះជាការឆែកនៅលទ្ធផលឆ្នោតខ្មែរបងប្អូនគ្រាន់តែចុចពាក្យថា search មកបាទវានឹងចូលទៅដល់បាទនៅកន្លែងលទ្ធផលឆ្នោតខ្មែរបាទឃើញចេះហើយបងប្អូនអាចបាទបងប្អូនអាចចុចលើសញ្ញាខ្មែរ lottery ណាបាទចុចតាមបងប្អូនមកបាទបងប្អូនណាបាទកំពុងតែដើរបាទគឺចេញហើយណាលទ្ធផលឆ្នោតខ្មែរនេះបងប្អូនណាឃើញ logo ទេបាទ logo ឆ្នោតខ្មែរបាទគឺបងប្អូនអាចទាញទៅលើមកមើលលទ្ធផលឆ្នោតសម្រាប់ថ្ងៃនេះណាបងប្អូនណាបាទគឺឃើញហើយណាបងប្អូនសម្រាប់ថ្ងៃទីបាទសម្រាប់ថ្ងៃទី23បាទនេះជាលទ្ធផលឆ្នោតខ្មែរណាបងប្អូនណាបងអាចទាញមើលទៅតាមប៉ុស្តិ៍បាទប៉ុស្តិ៍ដែលវាចេញគឺសម្រាប់លទ្ធផលឆ្នោតខ្មែរនេះគឺរង្វាន់ទី1រង្វាន់ទី2រង្វាន់ទី3ណាបងប្អូនណាបាទរង្វាន់ទី1ហ្នឹងគឺប៉ុស្តិ៍ A រង្វាន់ទី2គឺប៉ុស្តិ៍ B រង្វាន់ទី3ហ្នឹងគឺប៉ុស្តិ៍ C ណាបងប្អូនណាបាទហើយបងប្អូនអត់បញ្ជាក់នៅលទ្ធផលទេគ្រាន់តែប្រាប់ពីលក្ខណៈនៃការឆែកនៅរបៀបឆែកនៅលទ្ធផលឆ្នោតខ្មែរបាទណាបងប្អូនណានេះជាលទ្ធផលណាលទ្ធផលឆ្នោតខ្មែរបាទហើយចំពោះលទ្ធផលឆ្នោតវៀតណាមពាក្យនេះណាបងប្អូន TH ណាបងប្អូនណាគាត់ឲ្យវាយពាក្យថា TH ប៉ុណ្នេះមកណាបងប្អូន THIN HANAM បាទឬក៏បងប្អូនអាចដកបាទដតមួយមកហើយនឹង net NET បាទនេះវាចូលទៅលទ្ធផលឆ្នោតវៀតណាមបាទហើយបងប្អូនចុចលើពាក្យកន្លែង website ហ្នឹងមកណាអក្សរ Q ណាបាទចុចលើពាក្យហ្នឹងមកបាទគឺវារត់ទៅរកកន្លែងលទ្ធផលឆ្នោតវៀតណាមហើយបាទអញ្ចឹងវាចូលទៅដល់ហើយណាបងប្អូននេះចូលទៅដល់ឆ្នោតវៀតណាមបាទនេះឆ្នោតវៀតណាមនេះគឺឆ្នោតវៀតណាមចេញម៉ោងលទ្ធផលម៉ោងបាទម៉ោង 4:15 នាទីនិងម៉ោង 6:15 នាទីបាទឃើញទេបងប្អូននេះគេដាក់ម៉ោង 1:15 នាទីណាបាទលទ្ធផលឆ្នោតវៀតណាមនេះគឺចេញម៉ោង 1:15 នាទីបាទនេះជាលទ្ធផលកាលពីម្សិលមិញថ្ងៃទី23បាទហើយសម្រាប់ម៉ោងបាទម៉ោង 6:15 នាទីណាបងប្អូននេះថ្ងៃទី23ម៉ោង 6:15 នាទីបាទបងប្អូននេះជាលទ្ធផលម៉ោង 6:15 នាទីណាដែលបងប្អូន5មិញហ្នឹងបាទហើយការលេងឆ្នោតវៀតណាមនេះក៏ដូចគ្នាបាទប៉ុស្តិ៍ A និងប៉ុស្តិ៍ AB BCD ដូចគ្នាណាលទ្ធផលនេះតែបងប្អូនអត់បានប្រាប់ទេណាបងប្អូនណាគ្រាន់តែឆែកឲ្យបងប្អូនបានដឹងនៅការឆែកនៅលទ្ធផលឆ្នោតវៀតណាមសម្រាប់ម៉ោងបាទម៉ោង1និងម៉ោង4ម៉ោង 1:15 នាទីនិងម៉ោង 4:15 នាទីបាទហើយចំពោះលទ្ធផលឆ្នោតវៀតណាមម៉ោង 4 កន្លះនិងម៉ោង 6 កន្លះណាបងប្អូនអាចចុចពាក្យថាបាទពាក្យថា X O បាទដកឃ្លាមក S O ណាហើយបងប្អូនក៏ search ទៅបាទ search ទៅហើយវាមានចូលទៅដល់ website មួយបាទបងប្អូនចុចលើអក្សរ Q ហ្នឹងទៅណាបាទចឹងទៅវារត់ទៅដល់ហើយណារត់ទៅដល់ website ឆ្នោតវៀតណាមបាទឆ្នោតវៀតណាមម៉ោងបាទម៉ោង 4 កន្លះនិងម៉ោង 6 កន្លះតែនេះជាលទ្ធផលម៉ោង 6 កន្លះកាលពីម្សិលមិញណាបងប្អូនណាបាទសម្រាប់ម៉ោង 6 កន្លះកាលពីម្សិលមិញបាទចឹងបងប្អូនប្រាប់តែការរបៀបឆែកប៉ុណ្ណឹងទេណាបងប្អូនបាទហើយសម្រាប់ឆ្នោតខ្មែរគេហៅឆ្នោតថាឆ្នោត Friday ណាបងប្អូនឆ្នោតខ្មែរឆ្នោត Friday បងប្អូនគ្រាន់តែចុចពាក្យថា Friday ចេញមកអក្សរលេខ5នេះអក្សរ D បងប្អូនគ្រាន់តែចុចពាក្យ search មកណាបងប្អូនបាទ search ទៅចូលទៅដល់កន្លែង website បាទគេដាក់ Friday ណា lottery ចុចលើអក្សរ Q ហ្នឹងទៅបាទចឹងទៅវាចូលទៅដល់ហើយណាបងប្អូនណារបៀបការឆែកឆ្នោតបាទ Friday នេះលទ្ធផលឆ្នោតខ្មែរគឺវាដូចគ្នាណាបងប្អូនណាបាទនេះលទ្ធផលណា
lực thì môi lực thì pi lực thì bay lực thì buồn bạn chẳng vi tranhประมาณ máu bạn cứ việc miền màu bạn tà máu đôi để bồn làm nhé bạn chẳng ní chia màu ngọc bò là được phò chnout bạn chnout mai phải để đi bạnให้บางคนอาจใช้เมื่อตามนั่งแต่บางคนอาจจะก่อตอนมันจะใช้นรดพอชนาไฟเดนะบาดจังพอนปราบให้พอนกอดบานไปเจาะนรดพอปอนี่ได้นะบางคนก่อนจะปราบปีเหลือขนาดใช้บาดให้บางคนอาจใช้บาดอันนี้ให้เมียนวิธีอย่างที่บางคนอาจโจตัวเว็บไซต์บาด Play Store โจตัว Play Store ทำไมดาวน์โหลดกรรมวิธีนะบาดบางคนโจตัว Play Store นะไว้เปียบาด Play Store บาดไว้เปีย Play Store ต้องมาโพสเซิร์ชมันนะบาด Play Store หรือบางคนขนมตัวซาบางคนมีกรรมที่ Play Store บางคนอาจจดตัวบาดจดอะไรกรรมที่ Play Store นั้นบาดให้บางคนโจตัวอะไร Play Store นะบาดไลฟ์Play Store คือมีกรรมที่จะสำหรับดาวน์โหลดยกมาปราบาดให้บางคนก็นำไว้เปียท่าชนาดบาดชนาดบาดชอชนาดยูนบาดไว้เปียโดยยมใจมันนะชนาดยูนให้เซยเต้าบาดเซยเต้าคือวิวเมียนบาดจรานะบางคนนะบาดนี่จีลัตพอลในการใช้ชนาดบาดคือเมียนจราจังเต้บางคนนายโยเนี่ยเลยชนาดนั่นเลยนะอันนี้คือสำหรับชนาดยูนมองบูนกันละน้ำมองผมมวยกันละแต่กรรมทีนี้คือโอนดาวมาให้นะบอสันเดี๋ยวบอโอนน่ะก็จังดาวcònจดดาวมานะบางคนนะนำใบจังดังบาดให้สำหรับชนาดขมายบาดสำหรับชนาดขมายบางคนก่อนเดี๋ยวไวเปียบาดไวเปียซอขมายมั้งบาดหรือก็ไวอังเล็กมาเนี่ยบาดบางคนไวทางขมายบาดขมายลอตเตอรี่จังมั้งเซอร์มานะบางคนนะบาดวิเมียนโลโก้เนี่ยนะบางคนนะบาดโลโก้ขมายนั้นให้บางคนก่อนแต่ดาวน์โหลดมั้งยกหมอกปลาบาดอาจจดเมาส์บาดดังระดับพอชแนลบาดบางคนจดมาเลยนะบาดให้จมพูเว็บไซต์กรรมที่นี้โอนดาวน์มาได้บาดก็คือบางคนนั้นก่อนได้จดโอเพนดาวน์ให้จดโอเพนอย่างนั้นบางคนบาดเวรอดตัวรอกับไหลตาเมาบาดนี่จะระดับพอตาเมานะบางคนนะบาดบางคนก่อนได้จดเริ่มเมาดอกตัววิจัยระดับพออะไรมาให้นะบางคนเคยnhéบาดบาดนี่จะปูลัดพอตามเมาบาดจังเต้บางปอนสำหรับใจการใจดำเลยบอกปอนเอาบาดระเบียบใช้นลัดพอชแนลบาดคือเมียนแต่ปอนในน้ำปอนจูนโปบางปอนสำหรับไงนี่บาดไงนี่หรือก็โดยเจียไงสายนะบาดจูบแต่สำนางรอหนึ่งสกปรกรอบาดแต่ออกเนียบาดจังเต้ปอนส้มจุ่มเรียบเรียนนะบางปอนนะ